ណាបណ្ឌរកជាដកណាបណ្ឌបណជើងដរនឹងកណាបណ្ឌរករកណាបណ្ឌរកហ្នឹងគឺជាឈ្មោះរបស់នាគណាដោយក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅវត្តជេតពនត្រង់ប្រពចំពោះភិក្ខុទេវតតដោយភិក្ខុទាំងឡាយនឹងសន្ទនាគ្នារឿងរ៉ាវរបស់ទេវតតដែលទេវតតនឹងមានការកុហកភិក្ខុទាំងឡាយពោលនៅមុខសាវៀតហើយក៏ដល់នៅសេចក្តីវិនាសត្រូវធរណីស្រោបចឹងទៅអញ្ចឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅសាក់សួរទៅបានជ្រាបរឿងទៅបានព្រះអង្គត្រាស់ថាទេវទត្តដែលបៀតបៀនបៀតបៀនចំពោះតថាគតអាបៀតបៀនដល់នៅសេចក្តីវិនាសនិងពោពាកកហកពោពាកបោកប្រាស់មុខសាវៀតតែពាកសម្ដីហ្នឹងគឺដល់នៅសេចក្តីវិនាសក៏មិនមែនតែជានេះទេក្នុងការដែលកន្លងទៅហ្នឹងក៏ដូច្នោះដែរភិក្ខុទាំងឡាយរតនីបានព្រះអង្គត្រាស់សម្ដែងរឿងហ្នឹងតែក្នុងការនោះព្រះជាប្របាទព្រមតតណាសារីសម្បត្តិនៅនឹងនគរវិរិយស័យក្នុងកាលនោះមានអ្នកឈ្មោះម្នាក់អ្នកឈ្មោះនឹងឈ្មោះកតមឈ្មោះមិនទាន់មានឈ្មោះពិតប្រកបទេគាត់មានអ្នកជំនួយម្នាក់ប៉ុន្តែការធ្វើដំណើររកទទួលទៀនរកស៊ីរបស់ឈ្មោះនឹងមួយលើទៅដោយមិត្តសម្លាញ់របស់គាត់នឹងប្រមាណជា500ណា500នាក់ធ្វើដំណើរតាមសំពៅណាធ្វើដំណើរតាមផ្លូវទឹកជាងទៅវាពេលមួយវាត្រូវជួបនៅភ្ជួរជួបភ្ជួរទៅវាបោកបក់គំតិកសំពៅនឹងបាក់ចាត់ចាយទៅនាំគ្នាហែទឹកប្រងព្រៀតហ្នឹងហើយត្រូវសត្វក្នុងទឹកនឹងស៊ីអស់នៅសបរោះម្នាក់រស់ហ្នឹងក៏ប្រឹងហែលមករហូតមកដល់កំពង់ណាកំពង់មួយឈ្មោះកតំបយៈណាកតំបយៈណាកំពង់ទឹកហ្នឹងគាត់ហែលទឹកយូរពេកទៅអស់សម្ពុទ្ធលិញប្រសរកេស្លៀកសម្ពុទ្ធក្បិនណាណាណាហែលទៅលបូតអស់ទៅសល់តែខ្លួនតែទេណាហើយដើរសុំទានគេដើរសុំទានទៅពួកអ្នកស្រុកហ្នឹងឃើញបរោះនឹងបើតែជាកើតសេចក្តីជ្រះថ្លាថាអូអ្នកបួសនេះ
ែជាប្រាថ្នាតិចហើយមកទៅរហូតដល់ទៅថាអត់ស្លៀកអីសោះអត់ប្រាថ្នាអីសោះតែមកហើយអញ្ចឹងក៏នាំគ្នាយកអាហារបាយទឹកនឹងយកទៅឲ្យទៅដល់យកទៅឲ្យទៅវានឹកឃើញអីការអត់សម្ពុតរបស់អញហ្នឹងវាទៅជាមានប្រយោជន៍ណាអញ្ចឹងទៅក៏ជប់ស្លៀកទៅហ្នឹងអ្នកស្រុកហ្នឹងគេសរសើរតតគ្នាថាអាចែលអាចែលឈ្មោះកតំកតំពយៈកតំពយៈហ្នឹងគឺល្អណាស់អត់មានប្រាថ្នាសម្បត្តិអីទេសម្បីតែសម្ពុតស្លៀកមិននឹងត្រូវការផងចឹងគេហៅអាចែលចឹងតែអាចែលកតំពយៈហ្នឹងណារស់នៅចឹងទៅរហូតដោយការបូជាអំពីអ្នកស្រុកគេទិញសម្ពុតទិញអីយកទៅប្រគេនយកទៅឲ្យនឹងអត់ទទួលទៀតទៅយកមកធ្វើអីទៅយើងត្រូវការទេអត់មានត្រូវការអីទេរស់នៅចឹងរហូតទៅអ្នកក្បែរកំពង់ទឹកមួយឈ្មោះកតំបយៈនឹងឯងក្រោយមកនៅក្នុងទឹកនឹងមាននៀកមាននៀកមួយឈ្មោះបានដរកៈនឹងឯងនៀកនឹងភាសាទៅជួបអាចែលនឹងណាស់ដឹកឃើញថាអាចែលនឹងអាចែលនឹងវ៉ៃជាអ្នកបួសល្អអីចឹងទៅណាណែក៏ទៅប្រតិបត្តិហើយត្រឡប់មកក្នុងទឹកវិញចឹងទៅនិយាយអំពីក្រុតឯនោះក៏ចឹងដែរណាស្ដាច់ក្រុតឯនោះឃើញចឹងក៏នាំគ្នាមកជ្រះថ្លាមកជួបតបោះនឹងទៅមកទៅមកចឹងទៅណាដល់នៅសេចក្ដីជ្រះថ្លាចំពោះអាចែលនឹងមិនតបោះឲ្យអាចែលចែលនឹងក៏មានញាតមានគេរាប់អានច្រើនចឹងទៅក្រោយមកពេលមួយនោះស្ដេចក្រុតនឹងទៅជួបអាចែលនឹងថាលោកម្ចាស់មានភាពស្និទ្ធស្នាលជាមួយនឹងស្ដេចនាងអញ្ចឹងលោកម្ចាស់អាចសួរស្ដេចនាងបានអត់តែចង់សួរពីអីសួរថាហេតុអីបានជាស្ដេចក្រុតនិងពពួកក្រុតរបស់ខ្ញុំនឹងមិនដែរចាប់នាងបានសោះឥឡូវហ្នឹងចាប់បានព្រោះចំណៃឆ្ងាញ់របស់ក្រុតហ្នឹងគឺនាងហ្នឹងហើយចូលចិត្តហ៎ណែនិយាយមិនដែរឃើញឥន្ទ្រីចាប់ពស់ដែរណែគឺចូលចិត្តតែចាប់ពស់នឹងបរិភោគចឹងទៅហើយពស់ចូលចិត្តអីដឹងដែរកែបងចាប់តគ្នាចឹងទៅដល់ទៅក្រុតនឹងវាចាប់មិនបានចាប់ហើយនាងនឹងអូទៅលាក់ទឹកងាប់ទៅញយដាច់ក្រុតនឹងចាញ់អំណាចរបស់នាងចឹងឆ្ងល់ហេតុអីបានជាចាប់ហើយវាមិនបានចឹងចឹងឲ្យតបោះនឹងជួយសួរឲ្យមើលតបោះអាចារ្យនឹងសួរលោកអាចារ្យនឹងសួរមើលបានអត់អំអីជាមើលអាត្មាសាកល្បងមើល
ណាទៅថ្ងៃក្រោយមកនាកហ្នឹងគេចេញមកថ្វាយគុំអីចឹងទៅថ្វាយគុំទៅតបអាចែហ្នឹងសួរមែនសួរទៅថាអ្នកហ្នឹងមានអានុភាពយ៉ាងម៉េចបានជាស្ដេចត្រុតនឹងគេចាប់អ្នកបានអញ្ចឹងបានអ្នកថាលោកម្ចាស់ម្ចាស់សួរអីក៏សួរទៅអារឿងអាចកំបាំងរបស់គេណាគេប្រាប់គេមិនប្រាប់ទេព្រោះបើខ្ញុំកណាប្រាប់ទៅដូចជាបំផ្លាញទាំងខ្លួនឯងបំផ្លាញទាំងញាតិរបស់ខ្ញុំកណាអញ្ចឹងកណាអាចប្រាប់បានទេសួរមិនក៏ប្រាប់ក៏ត្រឡប់ទៅក្នុងទឹកវិញទៅលើកទី2ជួបសួរទៀតអាចារ្យនឹងសួរសួរនោះក៏មិនឆ្លើយទៀតឆ្លើយមិនឆ្លើយដូចសម្រាប់ខ្លួនឯងអញ្ចឹងលើកទី3សួរទៀតសួរញយញយពេកដាក់កិច្ចសន្យាឥឡូវលោកម្ចាស់សន្យាបានអត់ថាអត់ប្រាប់គេថាប្រហែលអាត្មាទៅនិយាយប្រាប់គេចុះនិយាយលោអញ្ចឹងទៀតប្រហែលអាត្មាគេស្គាល់ណាណីទៅនិយាយអីរឿងអាចកំបាំងពីមួយទៅមួយនោះនឹងសន្យាយើងប្រាប់ទេអញ្ចឹងទៅអើបើលោកម្ចាស់រក្សាអាកំបាំងនឹងហើយចង់ដឹងយ៉ាងខ្ញុំកណាប្រាប់រៀបរាប់ទៅថាពួកខ្ញុំកណានេះដល់រភោគចំណៃចំណៃឲ្យឆ្អែតពេញពោះហើយលេបដុំថ្មចូលទៀតឲ្យវាធ្ងន់ណែធ្ងន់ទៅហើយពេលដែលស្ដេចគ្រុឌនឹងមកចាប់យើងឲ្យចាប់កន្លែងក្បាលទៅអោមិនរួចសដុំថ្មក្នុងពោះអញ្ចឹងពួកខ្ញុំកណ្ដាអាចអោស្ដេចគ្រុឌនឹងប្រលិចទឹកវិញបានស្លាប់តែញយដូចសាងធ្ងន់ដោយកម្លាំងអាហារផងបើចង់ចាប់ពួកទូងពួកខ្ញុំកណ្ដាត្រូវចាប់កតុយតលាក់ឲ្យអស់ពីក្នុងពោះមកហ្នឹងអត់ដីយកចាប់ចំក្បាលទៅរួចទេអោអូមរួចទេយ៉ាងទៅអូចឹងទេហ៎អញ្ចឹងឯងតែលោកម្ចាស់កុំប្រាប់គេណាអាកំបាំងតែប្រាប់នឹងស្លាប់ហើយខ្ញុំកណ្ដាហ្នឹងងាប់មកហ្នឹងអឺអត់អីទេយើងមិនទៅប្រាប់ណាទេដឹងហើយយើងទុកក្នុងចិត្តហើយចឹងទៅក៏លែងដេញដោលអីទៀតនោះក៏ត្រឡប់ទៅឋាននេះវិញទៅទៅបាត់ស្ដេចក្រុតនឹងមកមិនលោកម្ចាស់បានដំណឹងអីខ្លះគឺបានហើយបានហើយតែតាមពិតទៅស្ដេចនាគហ្នឹងគេលេបដុំថ្មទុកក្នុងពោះហើយបើចង់ចាប់គេកុំចាប់កន្លែងក្បាលចាប់កតុយហើយទម្លាក់ហើយអាហារចេញពីក្នុងពោះមកទាំងដុំគ្រោះដុំថ្មហ្នឹងចេញមកគឺអស់គេបានហើយអូចឹងណាអរគុណលោកម្ចាស់ឥឡូវនឹងគិតចាត់ការមួយណាមុនចេះដាច់ក្រត់នឹងគេថាចាប់ស្ដាច់នាកបណ្ដោយថ្ងៃហ្នឹងឲ្យសើមកពេកអញ្ចឹងទៅបោះពួយទៅនោះពងរហែក្នុងទឹកបោះពួយបុកទៅ
ចាប់កទុយបានលាក់លាក់ទៅនោះលបោតាហាចេញតាមមាត់អស់ដុំថ្មអីនឹងចឹងទៅកាច់ប្រកិនលើមេឃនោះហើទៅហើបដើអីបដើស្រាប់តែនេះនឹងគេពោធរបដើនេះនឹងគេថាណែភ័យខ្លួនឯងរមែងជាប់តាមភ័យខ្លួនឯងញាតិយើងធ្លាប់ឮពាក្យថាអីក៏ភ្លៀងស្លាប់ព្រោះមាត់ដែរណែភ័យខ្លួនឯងរមែងជាប់តាមនៅបកុលដែលមានវាចាលហលហាតមិនចេះលាក់ទេមិនចេះលាក់មិនចេះបិទបាំងអីទេវាចាលហលហាតមានមុនមិនលាក់ទុកណែមានមុនមិនលាក់ទុកជាអ្នកមិនសង្រួមមិនចេះពិចារណាជាអ្នកល្ងងជាអ្នកល្ងងនោះណែដូចជាក្រុតចាប់នៀកឈ្មោះបានដរកៈអញ្ចឹងណែល្ងងណាស់អាកំបាំងហ្នឹងប្រាប់គេបាត់ឲ្យគេដឹងអញ្ចឹងត្រូវស្លាប់ត្រូវមានសេចក្តីទុកភ័យព្រោះតែវាចាលហលហាតយល់ណាវាចាលហលហាតហ្នឹងណាយាយអើមានលុយខ្ញុំសបោលុយឥឡូវចាយមិនអស់ខ្លាចគេមិនដឹងអីយ៉ាងទៅអានឹងយល់ហើយមិនបាច់ពយល់អីទេនិយាយចុះនិយាយឡើងតែរឿងគេហ្នឹងឯងរឿងគេមិនអស់រឿងខ្លួនឯងម្ដងណាបានក្រុតហ្នឹងអាចបាននៀកហ្នឹងគេពោលទៀតថាជនណារីករាយប្រាប់មុនដែលគួរលាក់គួររក្សាទុកព្រោះសេចក្តីវង្វេងភ័យរមែងជាប់តាមនៅជនដែលមានមុនបែកធ្លាយនោះដោយឆាប់ដូចជាក្រុតចាប់នៀកឈ្មោះបានដរកៈណាអញ្ចឹងឯងណាណាតែកាលណាយើងបិទដូចមហាសតប្រាប់ចឹងអាចកំបាំងអត់ត្រូវប្រាប់អ្នកទី2ទេនៅតែមិនជឿទៀតណាតែចិត្តតែនិយាយប្រាប់ចឹងទៅចឹងទៅវាបែកធ្លាយការពិតនឹងចឹងបានពោលទៀតថាមិត្តក្រាន់តែបណ្ដោយតាមគេមិនគួរឲ្យដឹងនៅហេតុជាតម្ងន់ដែលគួរលាក់ទេទាំងមិត្តល្អជាអ្នកមិនយល់ការឬយល់ការដែរតែជាអ្នកមិនប្រព្រឹត្តប្រយោជន៍ក៏គេមិនគួរឲ្យដឹងដែរព្រោះអត់និយាយទេណែមិត្តវាគ្រាន់តែថារាប់អានគ្នាល្មាក់ល្មមមិនស្គាល់ចិត្តស្គាល់ថ្លើមអីណាស់ណាទេគេថាមិនគួរប្រាប់រឿងសំខាន់សំខាន់ទេណែយើងវាពេលខ្លះពិបាកចិត្តពេកមិនដឹងប្រាប់ណាគេណែអញ្ចឹងទាំងមិត្តល្អក៏ដោយមិត្តនឹងល្អក៏ដោយជាអ្នកមិនយល់ការមិត្តល្អមែនប៉ុន្តែអត់យល់ការអីសោះធ្លាប់ដឹងរឿងខ្លាខ្ពមស្រឡាញ់ម្ចាស់ដែរអានោះងប់ដោយសារតែមិត្តនឹងឯងណែអញ្ចឹងទាំងដែលមិត្តល្អក៏ដោយតែអត់យល់ការឬក៏យល់ការដែរក៏នឹងយល់ការដែរកំពេតប៉ុន្តែគេអត់មានជួយយើងទេណាអត់មានប្រព្រឹត្តជាប្រយោជន៍ដល់យើងទេណានេះនឹងគេប្រាប់ថាមិនគួរឲ្យដឹងទេ
មិនគួរឲ្យដឹងទេអញដល់នៅសេចក្តីទុកចិត្តអចែលជឿអចែលអចែលនេះជាសមណៈគេរាប់អានហើយមានចិត្តចម្រើនហើយអញក៏ប្រាប់បើកនៅអាចកំបាំងដល់អចែលនោះបានជាអញមានប្រយោជន៍កន្លងហួសហើយទួញយំកំព្រាម្នាក់ឯងហួសពេលហើយណែអញមកវាសួរពេកបានញាតញោមពេកខ្លះគេដេញដោលពេកប្រាក់តែអញ្ចឹងតែហ្នឹងតែគេគេលោមើលណាលោអញ្ចឹងគេដូចគេអត់ដឹងឬក៏គេសាក់មើលសាក់សាក់ចេញអអញ្ចឹងតែជួបតែញយរឿងហ្នឹងណាអញ្ចឹងចឹងទៅបានពោលចំពោះស្ដេចគ្រុឌថាបបិទ្ធគ្រុឌដល់ប្រសើរព្រោះខ្ញុំមិនអាចសង្រួមវាចាដល់ប្រសើរកំបាំងនេះដល់អាចារ្យនោះណាព្រោះហេតុតែមិនបានសង្រួមបានជាភ័យមកដល់ខ្ញុំណាបានជាភ័យនឹងមានដល់ខ្ញុំអំពីចំណែកនៃអាចារ្យនោះដល់ពិតទើបខ្ញុំជាបុគ្គលមានប្រយោជន៍កន្លងហួសហើយកំព្រីហើយទួញយំហើយពេលនេះណាដឹងណាសោកស្ដាយណាគាត់តែសំដីសំដីពេលខ្លះនិយាយទៅវាល្អនិយាយពេលខ្លះភ័យខ្លួនហ្មងថាម៉េចលពឹសដៃផ្ទៃឆ្អែតមិនអញ្ចឹងណាប៉ុន្តែកន្លែងខ្លះគេថាលពឹសដៃភ័យខ្លួនណាលពឹសដៃទៅលេងម៉ូតូគេលេងឡានគេមើលសាក់តិចមើលលេងមកវឹងវោផឹងចំលបងខ្ទេចអស់លុយនឹងលពឹសដៃលពឹសជើងអញ្ចឹងទៅហ្នឹងអញ្ចឹងពាក្យសម្ដីដែលយើងនិយាយទៅហ្នឹងពេលខ្លះពីខ្វះការសង្រួមអញ្ចឹងបាននៅក្នុងបជាដកនេះមិនមែនបន្ទោសយើងទេមិនមែនត្រូវបន្ទោសនរណាម្នាក់ទេក៏ប៉ុន្តែរឿងហ្នឹងមានហើយចឹងចង់ប្រាប់យើងទាំងអស់គ្នាថាកំអោយលងដូចនាគនឹងទៀតតែញាតញោមកំអោយលងដូចនាគនាគវាលងខ្លួនហើយពេលនេះជនណាសម្គាល់នៅបកគលថាមានចិត្តល្អអូគាត់នឹងចិត្តល្អរោមបានណាណាហើយប្រាប់នៅអាចកំបាំងចំពោះជនមានត្រកោដ៏អាក្រក់មានទោសាគតិភយាគតិឬក៏ត្រេកអរដោយអំណាចនៃរាគៈជននោះជាមនុស្សល្ងង់ឈ្មោះថាភ្លាត់ហើយដោយឥតសង្ស័យជនណាដែលមានចិត្តល្អគាត់ថាមានចិត្តល្អប្រាប់នៅអាចកំបាំងខំថាពេលខ្លះយើងមានចិត្តល្អប្រាប់គេអញ្ចឹងណាគាត់នឹកឃើញថាឯងក៏ប្រាប់គេទៀតណាអឺឯសតបានដំណឹងពីយើងទៅហើយទៅប្រាប់អ្នកទី3ហ្នឹងកុំប្រាប់គេទៀតណាអ្នកទី3ទៅប្រាប់អ្នកទី4កុំប្រាប់គេទៀតណាអឺកុំប្រាប់ទៅរហូតអញ្ចឹងទៅចុះអត់ប្រាប់មានណាទៅប្រាប់ទៅរហូតហ្នឹងអញ្ចឹងអ្នកនោះលុះក្នុងអកតេពេលខ្លះទៅខឹងក្រោតបើអ្នកណាប្រកែខាងខឹងណាពេលខ្លះដឹងរឿងអាពេលខឹងយើងហ្នឹងដឹងរឿងមិនល្អពីយើងនិយាយបដហើយអាហ្នឹងអ្នកដែលប្រកែកខឹងហើយពេលខ្លះភ័យអ្នកឯងដែលមិនប្រាប់រឿងហ្នឹងយ៉ាត់យើងចេះចោលឲ្យយើងទៅប្រាប់អអញ្ចឹងអ្នកដែលមាន
ទោសាគតិភយាគតិឬក៏មាននៅភាពស្រឡាញ់ស្រឡាញ់ស្រឡាញ់យ៉ាងម៉េចដូចថាយើងទុកចិត្តនៅនឹងទុកចិត្តនឹងថាគេល្អពួកយើងអីទៅស្រាប់តែអ្នកនឹងគឺមានអ្នកស្រឡាញ់មួយទៀតហ្នឹងមានស្រឡាញ់មួយទៀតទៅគេប្រាប់អ្នកស្រឡាញ់គ្នាគេហ្នឹងគេទុកចិត្តគ្នាគេណាទុកចិត្តគ្នាគេខ្ញុំទុកចិត្តតែឯងណាទុកចិត្តតែឯងហ្នឹងអំណាចនៃរាគៈដូចរឿងនេះហ៎រឿងសត្វសារិកានិងសត្វសេកហ៎រឿងសវៈបោតកៈនោះធ្លាប់លើអត់ណែរឿងមហោសថណាយមិនមិនព្រះអនន្តហ្នឹងព្រះអនន្តកើតជាសេកឲ្យទៅស្រឡាញ់កាកែវសារិកាឲ្យទៅស្រឡាញ់គេបានហើយចង់ដោះដៃមិនអញ្ចឹងណាតែចង់ដោះដៃទៅដំបងលួងគេចង់ដឹងរឿងព្រះជានឹងតើព្រះជាមានកម្រងការអីហើយសត្វសារិកាគេមិនប្រាប់ទេដល់មិនប្រាប់សត្វសេណាមិនអត់ស្រឡាញ់បងទេហ៎ប្រាប់ពាក្យនឹងមកប្រាប់ខ្ទេចអានឹងអញ្ចឹងអ្នកណាដែលលុះក្នុងអំណាចនៃរាគៈហ្នឹងក៏កុំប្រាប់ដែរឬក៏ល្ងងអ្នកថាល្ងងដឹងអីថាអញ្ចឹងបើដល់ថាឆោតនោះឆោតអញ្ចឹងក៏គ្រោះថ្នាក់ដែរមិនត្រូវប្រាប់នៅនោះទេហើយបើបានជាប្រាប់ហើយណាច្បាស់ជាភ្លាត់អត់សង្ស័យទេនឹងពពួយសត្វដែងមកអញ្ចឹងណានេះនឹងប្រាប់មកអញ្ចឹងហើយប្រាប់ទៀតថាជនណាមានវាចាយចេញទៅក្រៅរាប់ចូលក្នុងពួកអសប្បរោះណាកំចាយនៅពាកកំបាំងរបស់គេក្នុងទីប្រជុំអ្នកប្រាជ្ញទាំងឡាយហៅជននោះថាជាអ្នកមានមាត់អាក្រក់ដូចជាអាសេរពឹសបុគ្គលក៏បីថយចាក់បុគ្គលបែបនោះឲ្យឆ្ងាយឆ្ងាយមិនឆ្ងាយបានឆ្ងាយទៅណាបានណាប្រកែកនិយាយហែកហួរគេក្នុងកដាលទីប្រជុំអីមកមើលទៅឥឡូវគេមិនហែកហួរក្នុងទីប្រជុំគេហែកហួរពេញ Facebook ខ្ញុំហ្នឹងអាក្រក់នោះយើងហ្នឹងខឹងស្អប់អីចឹងទៅហែករឿងរាវគេសពគ្រប់ពេញដំណេកណាពេញមេឃចឹងបានក្នុងរឿងនេះព្រះអង្គសម្ដែងថាឲ្យយើងនៅឲ្យឆ្ងាយដែលអាចធ្វើទៅបានកុំចូលទៅចិត្តបានទេព្រោះឥឡូវហ្នឹងគេចូលចិត្តណាស់រឿងខាងហើយគួរគ្នាណាតាមដែលអាត្មាមើលទៅដូចជាអត់មានអីក្រៅអំពីរឿងហើយគួរគ្នាអាត្មាមើលទៅឬអស់អលិញណាអស់អីនិយាយក្រៅអំពីយាអក្រក់ទៅវិញទៅមកទៅវិញទៅមកអញ្ចឹងទៅណែអំពើល្អកណោអត់ដល់គ្នានិយាយណាហ្នឹងហើយ
នេះហ្នឹងគេប្រាប់ទៀតថាយើងលះបង់នៅការទាំងពួងគឺបាយទឹកសម្ពុតក្នុងដែនកាសីនិងក្លឹមច័ន្ទពួកស្ត្រីយទីក្របចិត្តកម្រងការនិងគ្រឿងប្រោះព្រំបបិទ្ធសបណ្ណៈយើងសូមដល់នៅលោកយទីពឹងស្មើដោយជីវិតណាសូមឲ្យដាច់គ្រុបនឹងជួយខ្ញុំណាខ្ញុំបានជាខកខ្លួនខុសហើយសម្ដីនឹងចឹងនឹងសូមឲ្យលោកនឹងជាទីពឹងខ្ញុំសូមទីពឹងផងនៅលើមេឃណាពឹងបានបានដឹងទេយ៉ាងទៅសុបណ្ណៈនឹងគេថាដែរគេថាគេពងទៅហើលើមេឃហ្នឹងណាគេចរចាគ្នាអត់តន់ស៊ីទេមនីអនិកករាជបណ្ដាជន3នាក់ក្នុងទីនេះតើសត្វណាគឺជន3នាក់ណាទី1សមណៈឬគ្រុឌឬអ្នកឯងគួរដល់នៅសេចក្តីតេះដៀលបានក្នុងលោកនេះមនីបានដរកៈអ្នកឯងត្រូវខ្ញុំចាប់បានព្រោះហេតុដូចម្ដេចឥឡូវក្នុងបណ្ដាយើង3នាក់នេះអាចែលអ្នកឯងហើយនឹងខ្ញុំអ្នកណាគេគួរតេះដៀលជាងគេអានេះអីណោះមាត់វិលអិលមិនចេះលាក់អីណោះបានរឿងគេហើយខូចកុហកប្រាប់រឿងដល់អ្នកដតីហើយនេះបានអាកាសចាប់គេស៊ីឥឡូវណាខុសជាងឥឡូវហ្នឹង3នាក់ហ្នឹងណាហេតុអីបានជាខ្ញុំចាប់អ្នកឯងបានបានដរិកៈថាអាចែលជាសមណៈជាបុគ្គលមានសភាពដែលខ្ញុំរាប់អានហើយជាទីស្រឡាញ់ដោយចិត្តរបស់ខ្ញុំមានខ្លួនចម្រើនហើយខ្ញុំប្រាប់បើកអាចកំបាំងដល់សមណៈនោះទើបខ្ញុំជាបុគ្គលមានប្រយោជន៍កន្លងហួសកំព្រាហើយទួញយំខ្ញុំនឹងវិយាប់ជាងគេណែបានប្រាប់គេទុកចិត្តណែទុកចិត្តចំពោះអាចែលហ្នឹងបានសុបណ្ណៈនឹងគេសំដែងធម៌ដែរអ្នកសិតតែចេះធម៌ទៀតគិតមើលជាស្ដេចមាសស្ដេចគ្រុឌនឹងសិតតែអ្នកធម៌អាដែរហ្នឹងធម្មតាសត្វលើផែនដីឈ្មោះថាមិនស្លាប់មិនមានទេអ្នកស្លាប់សត្វនៅលើផែនដីហ្នឹងណាឈ្មោះថាមិនស្លាប់មិនមានទេចំណែកនៃបញ្ញាជាធម្មជាតិដែលបុគ្គលមិនគួរតែដៀលសារបញ្ញាណោជាធម្មជាតិដែលបកគលមិនគួរតេះដៀលរយៈជនក្នុងលោកនេះរមែងនាំមកនូវគុណវិសេសដែលបកគលមិនគួរបានដោយវច័យសច្ចៈមួយដោយសុចរិតធម៌មួយដោយធិតិគឺបញ្ញាមួយដោយការទូមាននៅឥន្ទ្រីមួយបញ្ញាធម្មចំណែកនៃបញ្ញាជាធម្មជាតិដែលបុគ្គលមិនគួរតេះដៀលរយៈជើងក្នុងលោកនេះរមែងនាំមកនូវគុណវិសេសដែលបុគ្គលមិនគួរបានដោយវច័យសច្ចៈដែលយើងអាចសាងនូវគុណសម្បត្តិសាងនូវគុណធម៌ដែលមិនងាយបានទី1គឺមានសច្ចៈវាចាវច័យសច្ចៈនឹងឯងទី2ត្រូវមានសុចរិតធម៌តែអត់មានសុចរិតធម៌ហើយមិនអាចកសាងនូវគុណវិសេសបានទេទី3ត្រូវមានធិតិគឺបញ្ញាណាខ្វះបញ្ញាក៏មិនអាចសាងគុណសម្បត្តិគុណប្រយោជន៍គុណធម៌នឹងបានទេហើយទី4នោះគឺត្រូវមានការទូមាននៅឥន្ទ្រីសង្រួម
ភ្នែកត្រចៀកច្រមុះអណ្តាតកាយណានឹងចិត្តទៀតត្រូវសង្រួមត្រូវមានការសង្រួមតែខ្វះការសង្រួមគឺមិនអាចញ៉ាំងគុណធម៌នឹងឲ្យចម្រើនទេចិត្តយើងពេលដែលយើងឃើញប្រសងលោកសង្រួមគួរជ្រះថ្លាណាណាគួរជ្រះថ្លាគួរដល់ការគោរពគួរដល់ការកោតក្រែងក្រៃលែងណានេះគឺជាគុណធម៌មួយដែលផុសចេញមកណាដែលការសង្រួមនឹងអញ្ចឹងសំខាន់ណាយើងមិនអាចមើលរំលងគុណធម៌ហើយញ៉ាំងគុណវិសេសឲ្យកើតឡើងបានទេត្រូវតែមានគុណធម៌នឹងឯងមេត្តាបិតាជាបកលប្រសើរជាងផៅពងទាំងឡាយក្នុងបណ្ដាតកោទាំងអស់បងប្អូនគឺមេត្តាបិតានឹងប្រសើរជាងសត្វជាគម្រប់3ក្រៅអំពីមេត្តាបិតាឈ្មោះថាជាអ្នកអនុគ្រោះដល់បកលមិនមានទេរណនាម្នាក់ដែលមានការអនុគ្រោះឲ្យគេដូចជាមេត្តាបិតាមិនងាយរោទេតែងាយរោណាណាមិនងាយរោតែបើម៉ែឪវាអស់ចាហើយណាពេលខ្លះបងឯងប្អូនឯងនឹងឆ្លោះតែគ្នានឹងញាតិញោមវាបានដែរមិនមែនថាអត់ទេមានក៏ប៉ុន្តែរោណាឲ្យលើសជាងមេត្តាបិតាហ្នឹងជាអ្នកដែលអនុគ្រោះដល់បុគ្គលនោះមិនមានទេបុគ្គលការរង្គៀសត្រូវការបែកធ្លាយនៃមុនមិនក៏បីប្រាប់ការស្ងាត់កំបាំងក្រៃលែងដល់មេដាបិតាពេលខ្លះសម្បីមេដាបិតាពេលខ្លះមិនគួរប្រាប់ដែរណាមិនក៏បីប្រាប់ការស្ងាត់កំបាំងក្រៃលែងដល់មេដាបិតាដូចនៅក្នុងមហោសថនោះមិនម្នាក់នោះមិនទៅប្រាប់ពុកម្ដាយណាប្រាប់ទៅបានបែកធ្លាយរឿងលួចអីបោះព្រះជាអីនោះអាចារ្យមួយណាដែរអ្នកបកសាមិនដឹងការមិនតែមិនដឹងហ្នឹងប្រាប់ដល់មេដាបិតាអញ្ចឹងមេដាបិតាបងប្អូនស្រីបងប្អូនប្រុសនិងសម្លាញ់ឬញាតិទាំងពីរប៉ែកបុករបស់បុគ្គលនោះបុគ្គលការរង្គៀសនៅការបែកធ្លាយមុនមិនក៏បីប្រាប់នៅការសម្ងាត់កំបាំងដល់ក្រៃលែងដល់មេដាបិតាជាដើមនោះទេបើរង្គៀសយត់នៅបើរង្គៀសទៅពេលខ្លះប្រាប់គាត់ទៅគាត់ទៅប្រាប់គេបណ្ដោយមេដាបិតាដូចថាប្រាប់ប្រាប់អត់បានប្រាប់ទៅដល់គេដល់ឯងណាណីយ៉ាងទៅចឹងមេដាបិតាក៏ដោយបងប្អូនប្រុសបងប្អូនស្រីញាតិមិត្តសម្លាញ់ទាំងសងខាងក៏ដោយបើយើងរង្គៀសថាមិនអាចទុកចិត្តបានណាវាថាយើងច្បាស់ថាល្អអីមិនអីណាតែបើរង្គៀសថាមិនដឹងមិនស្រួលទេកុំប្រាប់ហ្នឹងពុទ្ធសាសនាសំដាយមកណាថាតាមទេណាណាហើយថាបើទុកជាភរិយាភរិយាជាស្រីក្មេងពោពាកជាទីស្រឡាញ់មានបុតមានរូបល្អមានយសដែលបពួកញាតិចោមរោមជាស្ត្រីវាបរោះដតីបកលការបវៀនៃការបែកធ្លាយនៃមុនមិនក៏បីប្រាប់នៃការស្ងាត់កំបាំងដល់ក្រៃលែងដល់ភរិយានោះទេអត់ទៅប្រាប់ទេប្របាទណាស្អីដែលតតាំងជាមួយមហោសថណាណារឿងដែលប្រាប់ភរិយានឹងឯងហើយប្រាប់ទៅដឹង
ដឹងរឿងហើយដូចជារឿងតបោះមួយអង្គដែលនិយាយចរចាជាមួយនឹងភរិយាជាមួយនឹងមហេសីទៅឆ្កែស្ដាប់ឮនោះណាលោកស្ដាប់ហើយអានទៅជួយតបោះនឹងឯងអញ្ចឹងគឺបើថាអាកំបាំងមិនត្រូវប្រាប់ទេតែមហោសុតលោកផ្ដាំហើយថាមិនត្រូវប្រាប់អ្នកទី2ហ្មងអានឹងអញ្ចឹងហើយតាមច្បាប់ប៉ុន្តែពេលខ្លះហ្នឹងវាមិនបានប្រាប់គេមិនធូរសោះណាអានឹងគេទាំងឯងខ្ញុំនិយាយចុះនិយាយឡើងចំតែខ្លួនឯងហ្នឹងថ្ងៃហ្នឹងមិនឯងអានឹងបណ្ដឹងចាស់ណាចាំមើលរឿងរ៉ាវហ្នឹងយ៉ាងម៉េចទៀតសុទ្ធតែអេត្រតានេះល្អណាអបរំល្អមែនតើណាខ្ញុំណាអនុមោទនីទុក្ខបត្តាចណិតុក្ខាភយាបត្តាចណិភយាសោកាបត្តាចណិសោកាហោនតសាពេបេបាណេណោសាទាំងឡាយនៃសេចក្តីទុកសូមឲ្យជាសាទបាទសេចក្តីទុកទៅដែរដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យសូមឲ្យជាសាទបាទសេចក្តីសោកទៅអងសូមអនុមោទនីណែណែម្សិលហ្នឹងសម្ដែង2និយាយពីអីខ្ញុំសម្មិននៀកក្រុតអាចែលហើយក្នុងរឿងហ្នឹងគឺចង់និយាយពីអីរឿងមាត់លហេលហាចហ្នឹងហើយហើយក្នុងបជាដកហ្នឹងមានបង្រៀនយើងអត់អូបង្រៀនច្រើនណាស់ណាឲ្យយើងនឹងអនុវត្តទៅល្អនឹងហើយបានក្នុងការណោះការណោះនឹងក្រឹតនឹងគេពោលទៀតពោលណាពោលដាស់តឿនចំពោះនេះណានេះនៅក្នុងកញ្ញាំជើងរបស់ខ្លួនដល់ហើយទេពោលដាស់តឿនថាបុគ្គលមិនគប្បីបើកនៅអាចកំបាំងទេកប្បីរក្សានៅអាចកំបាំងឲ្យដូចជាគេរក្សានៅកំណប់ណាញាតិញោមអាចកំបាំងនឹងស្មើគ្នានឹងកំណប់ទីទីហោថាយើងកប់កំណប់មាសមកកឡចុះខ្សែកទាំងពេជ្រឬក៏ថាបាច់ទេថាទូដែកមួយមានលេខកូដសម្ងាត់ហ៊ានប្រាប់លេខកូដគេអត់អឺអត់ទេអាប់ដេតដាស់មិននឹងលាក់ល្អណាស់នឹងអានឹងអញ្ចឹងឯអាចកំបាំងនឹងគឺរក្សាដូចជាគេរក្សានៅកំណប់ទ្រពអញ្ចឹងត្បិតថាអាចកំបាំងដែលបុគ្គលអ្នកដឹងច្បាស់មិនប្រាប់គេជាការប្របិយជាការប្របិយអ្នកប្រាជ្ញមិនក៏បីនិយាយប្រាប់អាចកំបាំងដល់ស្ត្រីដែលដល់ជនជាស្ត្រីដល់ជនអាលេបឡប់អាលេបឡប់ណាអាលេបឡប់ដោយអាមីនឹងដល់ជន់លួយកំណត់គ្នាតែអាចកំបាំងនឹងអ្នកប្រាជ្ញគេប្រាប់មកថាកុំឲ្យប្រាប់ដល់ស្ត្រីអញ្ច
ចឹងទៀតណាមិនចឹងទៀតយកប្រាប់ដល់ស្ត្រីហ្នឹងហើយយីរើព្រះដឹងណាណាព្រះអង្គណាមិនឲ្យប្រាប់ដល់ស្ត្រីណាមិនឲ្យប្រាប់ដល់ជនដែលលេបឡប់ណាហើយមិនត្រូវប្រាប់ដល់ជនដែលលួចគំនិតគ្នាលួចគំនិតឯគេសើបយើងណាណា4ចំណុចហ្នឹងក៏គួរចងចាំដែរប្រាប់កូនណាមានកូនប្រុសខ្លួនឯងម៉ែប្រាប់ណាកូនអាចកំបាំងណាដែលប៉ះពាល់ដល់ជីវិតហាមប្រាប់ដល់គេណាកូនពិសេសប្រពន្ធអីយ៉ាងតែអានេះក្នុងរឿងខ្លះណាណារឿងខ្លះប៉ុន្តែរឿងខ្លះទៀតត្រូវប្រាប់បាទការងារណាដែលគួរប្រាប់ប្រាប់ចឹងតែហ្នឹងហើយណារឿងហ្នឹងមានន័យម្យ៉ាងក្នុងដែលព្រះពោធិសត្វហ្នឹងប្រាប់ថាឲ្យនាគហ្នឹងចេះរក្សាអាកំបាំងព្រោះអាកំបាំងរបស់នាគហ្នឹងតែប្រាប់គេទៅវាស្លាប់ខ្លួនអញ្ចឹងបានត្រូវលាក់ហ្នឹងតែអាកំបាំងអីផ្សេងទៀតអាហ្នឹងលាក់ម្លាក់ដឹងតែរឿងខ្លួនឯងណាជនណាញ៉ាំងគេឲ្យដឹងអាចកំបាំងដែលគេមិនទាន់ដឹងអ្នកប្រាជ្ញតែងអត់សង្កត់មិនប្រាប់ដល់ជននោះព្រោះខ្លាចបែកការដែលគិតទុកដូចមនុស្សខ្ញុំគេមនុស្សខ្ញុំគេនឹងមិនស្អីគិតរឿងការបែកធ្លាយអាចកំបាំងអញ្ចឹងណាអ្នកជនទាំងឡាយមានចំនួនប្រមាណអ្នកដឹងនៅមុនជាអាចកំបាំងរបស់បរោះសេដីតក់ស្លុតមានចំនួនប៉ុណ្ណោះតែងកើតឡើងដល់បរោះនោះណាគឺថាឧទាហរណ៍ថានរណាដឹងរឿងអាចកំបាំងយើងម្នាក់ថាយើងភ័យប្រមាណអ្នកភ័យតែម្នាក់ហ្នឹងឯងខ្លាចតែម្នាក់ហ្នឹងនិយាយរឿងហ្មងចុះបើប្រាប់ទៅ2អ្នកអញ្ចឹងបរំម៉ាអ្នកទី2អ្នកនឹងដឹងមួយណានិយាយរឿងឯងរឿង20អញ្ចឹងទៅហ្នឹងអញ្ចឹងបានថាព្រោះហេតុនោះអ្នកប្រាជ្ញមិនក៏បីផ្សាយនៅអាចកំបាំងឡើយនឹងអ្នកប្រាជ្ញបាទលោកមិនផ្សាយទេនៅវេលាថ្ងៃអ្នកប្រាជ្ញក៏បីនិយាយអាចកំបាំងក្នុងទីដ៏ស្ងាត់ណាក្នុងវេលាថ្ងៃត្រូវនិយាយអាចកំបាំងក្នុងទីដ៏ស្ងាត់ហើយដល់ទៅវេលាយប់មិនក៏បីបញ្ចេញសំឡេងឲ្យហួសកម្រិតទេណាអីលោយណាតែដឹងថាបើយើងចង់និយាយអាចកំបាំងពេលថ្ងៃត្រូវនិយាយក្នុងទីស្ងាត់ហើយបើចង់និយាយពេលយប់ឲ្យនិយាយតែតែស្បស្បយ៉ាងហ្នឹងណាណែដែលថានិយាយទៅពេលខ្លះស្បហ្នឹងវាលឺដែរហ្នឹងស្បហ្នឹងប៉ិននេះពុទ្ធសាសនាហ្នឹងប្រាប់មកថាវាចាំបាច់ត្រូវនិយាយប្រាប់តណាអីយ៉ាងទៅគឺបើពេលថ្ងៃយេស្ងាត់ហើយណាស្ងាត់មើលសពគ្រប់ហើយពេលយប់ត្រូវមើលអញ្ចឹងណាណាខ្សឹបខ្សឹបពួកអញ្ចឹងមានអីមានតិចចេះហ្នឹងយល់ភាសាអញ្ចឹងមានតិចហ្នឹងកើតពីពេលណាមក
ណាដឹកណាលឺណាលឺថាតិចមានជាងហ្នឹងហើយចាជាជាងមានតិចហ្នឹងព្រោះថាពួកជនអ្នកឆ្លបស្ដាប់ស្គាល់ឆ្លបណាអូច្បាស់ណាស់ណារមែងឮនៅមុនព្រោះហេតុនោះមុនក៏រមែងដល់នៅការបែកធ្លាយដោយឆាប់ណាពួកជនដែលជាឆ្លបហ្នឹងណាតែកាលណាយើងនិយាយមិនមានទីកំបាំងមិនស្ងាត់ទេឆ្លបហ្នឹងគេលបទៅស្ដាប់ហ្នឹងហើយបានលើកឧបមាថាក្រុងប្រកបដោយកំពែងដែកដ៏ធំមិនមានទ្វារអត់មានទ្វារចេញចូលបានទេធ្វើអំពើដែលប្រកបដោយសាលាគឺរៀនសាដល់ល្អប្រកបដោយគូដែលគេជីកដោយជំវិញយ៉ាងណាស្គាល់គូណាណាជីកពាត់ស្រះជំវិញនឹងយ៉ាងណាបរោះមានមុនដែលគួរលាក់ទុកក្នុងលោកនេះប្រកបដល់ខ្ញុំយ៉ាងនោះដែរហ្នឹងគឺត្រូវមានការពីប្រយ័ត្នប្រយែងមនាលអ្នកមានអណ្ដាតពីរណាគេអណ្ដាតពីរណាពោះណាពោះមានអណ្ដាតពីរនឹងនរណាដែលនិយាយភាសាហ្នឹងគ្រុឌណាគ្រុឌនឹងនិយាយតាស់តឿនថាមនាលអ្នកមានអណ្ដាតពីរពួកជនណាជាអ្នកមានមុនគួរលាក់ទុកមានវាចាមិនលហលហាចជាអ្នកមមមួនក្នុងប្រយោជន៍របស់ខ្លួនសត្រូវទាំងឡាយរមែងជៀសចេញឆ្ងាយអំពីជននោះដោយពពួកនៃសត្វជៀសចេញអំពីអសេរពឹសហ្នឹងគាត់ថាអ្នកណាបកែបកែថាគេមើលមិនដឹងណាគេស៊ើបមិនដឹងណាហើយអត់ចេះនិយាយអីទេត្រូវនិយាយនិយាយមិននិយាយអត់និយាយហ្មងហ្នឹងហើយមុំមួនក្នុងកិច្ចការងារជាប្រយោជន៍បុគ្គលនឹងគួរឲ្យខ្លាចញាតិញោមណាគួរឲ្យខ្លាចមានចិត្តតែមិនដឹងកំណត់គេយ៉ាងម៉េចណាក្នុងន័យថាមិនຕົកចិត្តអីយ៉ាងទៅហ្នឹងត្រូវក្រត់នឹងគេបង្រៀនអញ្ចឹងហ្នឹងបានក្រោយមកនេះនឹងគេថាអាចែលជាអ្នកបួសលះបងផ្ទះអាក្រាតងោលនោះជេប្រព្រឹត្តព្រោះហេតុតែអាហារខ្ញុំបើកបង្ហាញនៅអាចកំបាំងចំពោះអាចែលនោះឯងប្រាប់រឿងរ៉ាវព្រោះហេតុនោះបានជាយើងឃ្លាតចាកនៅអាចនឹងធរបបិទ្ធសុបណ្ណរាជណាស្ដេចគ្រុឌឈ្មោះសុបណ្ណរាជបកុលធ្វើដូចម្ដេចមានសិលធម៌ដូចម្ដេចប្រព្រឹត្តវត្តដូចម្ដេចឈ្មោះថាជាសមណៈប្រព្រឹត្តលះបង់នៅសេចក្ដីរាប់អានលះបង់នៅតណ្ហាសមណៈនោះធ្វើដូចម្ដេចទើបទៅកាន់ស្ថានសួគ៌ហួសចិត្តនឹងអាចែនឹងឯងខំទុកចិត្តប្រាប់អាចកំបាំងឲ្យដល់ទីបំផុតទៅប្រាប់គេទៀតក៏មកប្រាប់គេខ្ញុំទុកចិត្តអ្នកឯងហើយនេះយកទៅប្រាប់ហើយទៅប្រាប់ទៀតថាកុំប្រាប់គេខ្ញុំទុកចិត្តហើយនិយាយថាកុំប្រាប់ទៅលឺពេញណាពេញណីហ្នឹង
អញ្ចឹងតែសួរថាអ្មេចដែលហៅថាសមណៈនោះប្រព្រឹត្តវត្តដោយម្ដេចបានសុបានរិទ្ធនឹងថាបុគ្គលប្រកបដោយហិរិនិងខន្តីណាល្អញាតិយើងបុគ្គលណាដែលមានហិរិចេះខ្មាស់ណាចេះខ្មាស់ញាតិយើងរឿងខ្មាស់មួយមានធ្វើឲ្យមនុស្សល្អមនុស្សចេះខ្មាស់ណាពាក្យមួយម៉ាត់ហ្នឹងគឺគ្រប់គ្រាន់នៃការណាចេះខ្មាស់ហើយមាននៅសេចក្តីអត់ធន់មួយទៀតមាននៅសេចក្តីអត់ធន់គឺខន្តីនឹងឯងហើយមានការទូមាននៅឥន្ទ្រីទូមាននៅឥន្ទ្រីដែលយមសម្មិញអញ្ចឹងតែកាលណាមានការសង្រួមដៃភ្នែកតិចចំពោះអណ្ដាតកាយសង្រួមកាយសង្រួមវាចាសង្រួមចិត្តហើយជាអ្នកមិនខឹងក្រោតលះបង់នៅពាក្យញុះញង់ហ្នឹងល្អលះបង់នៅពាក្យញុះញង់ជាអ្នកបួសណាมันមានហិរេអាមាននៅហិរេមាននៅខន្តីមាននៅការទូមាននៅឥន្ទ្រីជាអ្នកលះបង់នៅពាក្យញុះញង់มันចេះតែឯពាក្យយើងសពថ្ងៃថាសីត្រាណាណាត្រាអីហ្នឹងណាអូថ្ងៃហ្នឹងទៅណាអូទៅរត្រាបន្តិចត្រាយជុំគ្នាអីចឹងទៅណាហើយមកខ្លះថាត្រាយមិនសូវឆ្ងាញ់ក្តាតចង់បាំងក្តាតខ្លះទៀតហ្នឹងលមោះអស់ចិត្តទៅចង់ខ្ញែម្ដងអីអាហ្នឹងទៅលះបង់នៅពាកញុះញងទើឈ្មោះថាសមណៈប្រព្រឹត្តលះបង់នៅស្ដីរាប់អានលះបង់នៅតណ្ហាឯសមណៈនោះធ្វើយ៉ាងនេះឯងទើបចូលទៅកាន់ស្ថានសួគ៌នេះល្អអបរំមកមិនមាននៅមាននៅហិរេមាននៅខន្តីមាននៅការទូមានឥន្ទ្រីលះបង់នៅពាកញុះញងហើយជាអ្នកលះបង់នៅតណ្ហាប្រព្រឹត្តទៅយ៉ាងនេះឯងទើបចូលទៅកាន់ស្ថានសួគ៌ហ្នឹងបាននេះហ្នឹងក៏គេពោលថាមេត្តាឃើញកូនខ្ចីដែលកើតអំពីខ្លួនហើយបបអង្អែសពសារពាងកាយយ៉ាងណាមិញបបិទ្ធលោកជាធំជាងបក្សីក្នុងបក្សីទាំងអស់គឺគ្រុឌជាស្ដេចគ្រុឌនឹងស្ដេចបក្សីនឹងហើយណាហើយផ្កាមើលញាតិញោមផ្កាអីជាស្ដេចផ្កាដឹងអត់ណាស្ដេចផ្កាមលិះរួតលិះរួតហ្នឹងគឺជាស្ដេចផ្កាក្នុងបណ្ដាផ្កាទាំងអស់មានតែមលិះរួតទេដែលក្រអូបជាងគេអាហ្នឹងក្នុងបៃតងញាតិញោមក្នុងបៃតងដែងមកអាណែនិយាយអំពីស្ដេចហើយស្អីខ្លះអាចាំអត់បានចាំតែផ្កាហ្នឹងចាំជាងគេហ្នឹងហើយនឹងហើយជាស្ដេចក្រុឌហ្នឹងគឺជាបក្សីធំជាងគេលោកជាអ្នកអនុគ្រោះប្រកបដល់ខ្ញុំដោយជាមេត្តាអនុគ្រោះនៅបុតយ៉ាងនោះសរសើរអញ្ចឹងសរសើរស
សាបានរៈអសសើស្ដេចគ្រុឌនឹងថាដូចជាម្ដាយអនុគ្រោះខ្ញុំអញ្ចឹងអបរំទូមានធរដល់ខ្ញុំទៀតបានស្ដេចគ្រុឌថាណែអ្នកមានដាតពីរអ្នកចូលរួចអំពីការសម្លាប់ក្នុងថ្ងៃនេះចុះណែអនុគ្រោះណែនិយាយធរចុះឡើងចុះឡើងត្រូវគ្នាណែអត់អត់បរិភោគទេណែឃើញថាដែលថាមាននិស័យផងណាស្ដាច់គ្រុឌនិងស្ដាច់នេះហ្នឹងមាននិស័យមួយគ្នាណាដំបូងគាត់ថានៅឃើញតែឆ្ងាញ់ដែរថ្ងៃហ្នឹងតែដល់និយាយធေါ်ទៅវាដូចថាត្រូវគ្នាណាណាសត្វតអ្នកចេះធေါ်ដែរតែអញ្ចឹងទៅថាណាហើយចោះអ្នកឯងចូលរួចនៃការសម្លាប់ក្នុងថ្ងៃនេះចោះព្រោះថាបត់មាន3យ៉ាងបត់នឹងមាន3យ៉ាងអីខ្លះទី1កូនមាន3យ៉ាងណាទី1កូនសះណាមិនយ៉ាងណាទី2កូនចាំទី3កូនបកើតមិនយ៉ាងណាកូនសះកូនចាំកូនបកើតអញ្ចឹងបុគ្គលក្រៅពីនេះมันមានឡើយអ្នកចូលត្រេកអរចុះអ្នកទុកជាបកគលណាមួយរបស់ខ្ញុំហើយអញ្ចឹងក្នុងបណ្ដាកូនទាំងវ័យហ្នឹងកូនមួយណាឥឡូវហ្នឹងណាកូនអីអញ្ចឹងទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គក៏សម្ដែងថាស្ដាច់គ្រុឌមានកំណើត2ស្ដាច់គ្រុឌមានកំណើត2មិនអញ្ចឹងណាយល់ទេកំណើត2ណាកើត2ដងនោះកើតពីម្ដាយម្ដងញាស់ដងទៀតហ្នឹងអញ្ចឹងតិចមន់កើតម៉ានដងពីដងហ្នឹងអាហ្នឹងយល់ហើយណាអ្នកអន្តជាណាអន្តជាណាកើតពីសុទ្ធអញ្ចឹងស្ដេចគ្រុឌដែលមានកំណើតពីលោកពូពាកយ៉ាងនេះហើយក៏ឋិតនៅលើផែនដីលែងសត្វដែលមានដាពីដោយពាក្យថាអ្នករួចក្នុងថ្ងៃនេះកន្លងនៅភ័យទាំងពួងហើយអ្នកត្រូវតែខ្ញុំគ្រប់គ្រងក្នុងទីគោកនិងទីទឹកហើយអំណាចហ្នឹងគឺខ្ញុំលែងមែនក៏ប៉ុន្តែអ្នកឯងឋិតនៅក្រោមអំណាចរបស់ខ្ញុំទេខ្ញុំដឹងល្បិចអស់ហើយហ្នឹងដឹងហើយខ្ញុំជាទីពឹងរបស់អ្នកដូចជាពេទ្យដ៏ឆ្លៀសជាទីពឹងរបស់អ្នកជំងឺអញ្ចឹងពេទ្យដែលប្រកែញាតញោមចូលទៅជាហ្មងញាតញោមពីដែរដូចកក់ក្ដៅមកអញ្ចឹងណាអញ្ចឹងតែកម្លាំងចិត្តចង់ជាហ្នឹងវាព្រឹបមកជាចង់ពាក់កដាបាត់ហើយហើយបើពេទ្យហ្នឹងមើលទៅបើមិនតំណងទេចង់ឈឺលើសដើមមកចេញមកដូចរឿងគេមួយណាយាយហ្នឹងក៏ទៅវះគូពេគាត់ប្រាប់គូពេថាគូពេតែខ្ញុំភ័យណាលើកទី1ឯងតែខ្ញុំវះតែពេនឹងគេថាភ័យអីយាយឯងបើខ្ញុំនឹងទី1ដែរតែរៀនវះស្លាប់បាត់បាច់ចាក់ឆ្នាំទេហ្នឹងហើយអានឹងគេថាអ្នកជំងឺនឹងមានភាពកក់ក្ដៅត្រង់គ្រូពេទ្យជាអ្នកឆ្លៀសឬក៏ដូចជាអន្លង់ទឹកត្រជាក់
ជាប្រយោជន៍ដល់អ្នកស្រីទឹកអញ្ចឹងណាញោមពងដល់ស្រីទឹកខ្លាំងហើយទឹកកំពុងដល់ក្តៅហើយនឹងទឹកត្រជាក់ទទួលទានមួយណាជាអើយហាពងដល់ស្រីផងទឹកក្តៅទៀតហ្នឹងអត់ទេអញ្ចឹងទឹកត្រជាក់ជាទីពេញចិត្តរបស់អ្នកដែលស្រីឧបមាឧបមាអញ្ចឹងពេលខ្លះយើងនឹកឃើញណាហើយព្រះអង្គបង្រៀនមកទាំងអស់ឬក៏ថាដូចជាផ្ទះជាទីត្រូវការរបស់បុគ្គលដែលលំបាកដោយសន្សើមតិចណាបានទីជ្រោកអញ្ចឹងទៅវាតិចវាកក់ក្ដៅហ្នឹងបានស្ដេចគ្រុឌហ្នឹងក៏គេពោលពោលទៀតថាមនីលអ្នកជាលាជជាជាលាបុជាអ្នកជាលាបុជាអ្នកធ្វើសេចក្តីស្និទ្ធស្នាលជាមួយនឹងអន្តជាជាសត្រូវណាវាមានកំណើតឫថាផ្សេងគ្នាយ៉ាងដែរណាហើយនៅបង្ហាញចង្កោមធ្វើអ្វីទៀតភ័យនឹងមកដល់អ្នកអំពីណាដោយសារថាពេលដែលប្រឡែងទៅហើយនេះហ្នឹងក៏គេទៅទៅកន្លែងគេអញ្ចឹងណាពេលមួយស្ដេចគ្រុឌហ្នឹងគេទៅលេងគេចង់សាកមើលទៅនេះហ្នឹងគេខ្លាចយើងអត់ឬក៏គេរាប់អានយើងអត់អីនោះដឹងថាស្ដេចគ្រុឌហ្នឹងទៅក៏ចាប់ផ្ដើមបរិភោគចំណីឲ្យធ្ងន់ពោះហើយពាត់ខ្លួនឯងនៅក្នុងតំបោកមួយបើកក្បាលបើកគពីហាមាត់ដូចជារខំដាច់ក្រុតស្ដាច់ក្រុតហីអ្នកឯងអីយើងធ្លាប់ស្និទ្ធស្នាលជាមួយគ្នាថ្ងៃនេះចង់ទៅជាសត្រូវហ៎មកបង្ហាញជាកូនទៀតហើយភ័យអ្នកឯងភ័យយើងពីណាមកយើងខំឲ្យជីវិតខំឲ្យអីចឹងណាចឹងទៅបានដាច់នេះហ្នឹងគេថាបុគ្គលត្រូវតែរង្គាសក្នុងបុគ្គលដែលជាសត្រូវគេថាត្រូវតែប្រយ័ត្នហ្មងសត្រូវនឹងមួយកុំទុកចិត្តហ្មងថាបុគ្គលត្រូវតែរង្គាសក្នុងបុគ្គលដែលជាសត្រូវទៅបីថាល្អមិនក្តៅប៉ុន្តែត្រូវប្រយ័ត្នត្រូវប្រយ័ត្នដូចប្រវត្តិរឿងរ៉ាវអីផ្សេងផ្សេងប្រវត្តិសាស្ត្រអីចឹងយាទញោមមើលប្រវត្តិសាស្ត្រអីហ្នឹងណាចូលនិយាយរឿងហ្នឹងតែករណីខាងនេះគេបរៀនមកទៀតបរៀនថាបុគ្គលត្រូវតែរង្គាសគេនឹងប្រយ័ត្នប្រយែងក្នុងបុគ្គលដែលជាសត្រូវមិនត្រូវទុកចិត្តបុគ្គលសំបីតែមិត្តណែព្រោះប្រយ័ត្នប្រយែងមែនតែនខាងពីនងមកណែព្រោះភ័យរមែងកើតឡើងអំពីបុគ្គលដែលមិនគួរភ័យត្រូវដែរណែភ័យកើតឡើងអំពីបុគ្គលដែលយើងទុកចិត្តបើជាសត្រូវមកយើងស្រួលប្រយ័ត្នទេតែដល់មិត្តនេះមិត្តតែមិត្តពេលខ្លះមិត្តផ្លោមណាចឹងបានថាភ័យវារមែងកើតឡើងពីបុគ្គលដែលមិនគួរភ័យហ្នឹងដូចជាមិនភ័យបារម្ភអីទេបន្តែវាភ័យកើតពីគាត់នឹងឯងរមែងកាត់នៅសំបីនៅឫសគល់នៃជីវិត
អាចប៉ះពាល់ដល់ជីវិតទៀតបុគ្គលធ្វើនៅចំនួននឹងជនណាយល់ថ្ងៃធွာសុតមកនេះអីគ្រុតនឹងនិយាយគ្នាបុគ្គលធ្វើនៅចំនួននឹងបុគ្គលនៅជនណាក៏បីទុកចិត្តជននោះដោយមិនដាច់កើតឆ្លប់ឆ្លោះគ្នាហើយនោះមិនចឹងណាបុគ្គលក៏បីថិតនៅដោយប្រុងប្រយ័ត្នជានិច្ចបុគ្គលនោះរមែងមិនត្រេកអរនឹងសត្រូវអានឹងប្រយ័ត្នប្រយែងនឹងខ្ញុំមករៀនឲ្យយើងនឹងចេះប្រយ័ត្នប្រយែងហ្នឹងហើយបានពោលគាថាថាបុគ្គលក៏បីធ្វើឲ្យគេຕົកចិត្តញាតិញោមបុគ្គលក៏បីធ្វើឲ្យគេຕົកចិត្តប៉ុន្តែមិនត្រូវຕົកចិត្តគេទេអីល្អម៉ែហ្នឹងហើយត្រូវធ្វើខ្លួនឲ្យគេຕົកចិត្តប៉ុន្តែមិនត្រូវទុកចិត្តគេបុគ្គលដែលគេមិនរង្គាសហើយប៉ុន្តែក៏បីរង្គាសនឹងគេបុគ្គលដតីមិនដឹងនៅភាពរបស់ខ្លួនយ៉ាងណាយ៉ាងណាវិញ្ញូបរោះអ្នកដែលចេះដឹងណាក៏បីប្រឹងប្រែងដោយប្រការយ៉ាងនោះយ៉ាងនោះហ្នឹងពាក្យដឹងខ្លឹមសារល្អល្អណាស់ហើយគួរដល់ការណែគិតអានណែអានណែចឹងបានក្នុងកាលនោះបានគេត្រូវរើគ្នាទៀតចឹងទៅក៏ប៉ុន្តែនៅប្រយ័ត្នចឹងព្រោះនេះនឹងគ្រុឌមិនដែលត្រូវគ្នាទេអានតាំងពីពីដើមមកណែមិនសូវត្រូវគ្នាទេដូចអង្កែបឯនឹងពស់អញ្ចឹងណាពស់ហើយអង្កែបដែលទុកចិត្តពស់អត់អត់ទេហើយកដោនឹងឆ្មាទុកចិត្តគ្នាអត់អត់ទេណាទោះបីថាដូចបេខ្លាគេចិញ្ចឹមកាយហើយឆ្មាជាមួយគ្នាអញ្ចឹងណាវាបេខ្លាវាត្រូវគ្នាដែរក៏ប៉ុន្តែវានៅតែប្រយ័ត្នដែរប្រយ័ត្នអញ្ចឹងបាននឹងបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបរោះនាគទាំងពីរនោះគឺសម្ដៅដល់គ្រុឌនឹងឯងមានវណ្ណៈដូចជាទេវតាមានសភាពជាសុខមាលជាតិស្មើគ្នាមានវ័យដ៏ល្អមានកំណោនៃបុណ្យគៀកដៃគ្នាដូចជាសេះគិតឹមបានចូលទៅកាន់សំណាក់អាចារ្យតោះយើងទៅជួបអាចារ្យម្ដងណារោរឿងអាចារ្យនឹងម្ដងមើលហើយនឹងបានលំដាប់នោះឯងបានតរៈបានដរកៈនិករាយក៏បានចូលទៅកាន់សំណាក់នៃអាចារ្យដែលខ្លួនឯងស្ដេចគ្រុឌអត់ទៅនឹកឃើញថារឿងហើយថាស្ដេចនិកទៅវាមានយ៉ាងគេខ្លួនឯងដឹងដំណឹងពីតបោះពីអាចារ្យហ្នឹងអញ្ចឹងទៅស្ដេចគ្រុឌគេថាខ្ញុំអត់ចូលទៅទេអញ្ចឹងនិកឯងចូលទៅចាចឹងនាគហ្នឹងក៏គេចូលទៅហើយក៏បានពេលក៏បានពោលពាក្យថាខ្ញុំតបហ្នឹងក៏គេទទួលដែរណាអាចារ្យហ្នឹងទទួលហើយក៏បានពោលហ្មងខ្ញុំរួចអំពីការសម្លាប់កន្លងនៅភ័យទាំងពួងក្នុងថ្ងៃនេះហើយយើងមិនជាទីស្រឡាញ់របស់លោកទៀតទេខ្ញុំមិនជាទីស្រឡាញ់របស់លោកទៀតទេបាសប្រកាសណាស់ហើយបានអាចារ្យនឹងក៏គេនិយាយថា
សុបានណរាជជាទីស្រឡាញ់របស់ខ្ញុំជាងបានដានបានដរកៈបានដរកៈនេកឫជមែនអត់សង្ស័យទេពាក្យនឹងគឺពិតខ្ញុំនោះជាអ្នកត្រេកអរដីរាគៈជាអ្នកដឹងច្បាស់បានធ្វើនៅអំពើអាក្រក់នោះមិនមែនព្រោះមោហៈទេដែលខ្ញុំប្រាប់រឿងអាចកំបាំងទៅស្ដាច់គ្រុតនឹងមិនមែនដោយខ្លាចដោយល្ងងទេគឺដោយអីដោយការស្រឡាញ់ដោយការស្រឡាញ់ដែរតែមិនស្រឡាញ់មិនប្រាប់ទេណាណាខ្ញុំមកពីទុកចិត្តហ្នឹងបានប្រាប់ហ្នឹងណាមិនស្រឡាញ់មានតែប្រាប់អីអញ្ចឹងបុគ្គលដែលមានអកតេ4យ៉ាងឆន្ទាកតេមកទៀតទោសាកតេមោហាកតេនិងភយាកតេណាចេះអកតេ4ហ្នឹងនៅណាភ័យភ័យខ្លាចគេមនុស្ស4យ៉ាងហ្នឹងកាន់ការងារអត់កើតទេឆន្ទាកតេស្រឡាញ់ណាស្រឡាញ់ណាណាឆន្ទាកតេហ្នឹងស្រឡាញ់លំអៀងលំអៀងពោះស្រឡាញ់អញ្ចឹងណាណាអញ្ចឹងអ្នកដែលមានអកតេ4យ៉ាងហ្នឹងតែលើគេថាមនុស្សអកតេជនអកតេអញ្ចឹងណាអញ្ចឹងវាមាន4ពួកទី1ស្រឡាញ់ទី2ខឹងស្អប់ទី3ល្ងង់ទី4ភ័យខ្លាចឆន្ទាកតេទោសាកតេភយាកតេនិងមោហៈកតេណាលោភៈទោសៈមោហៈនឹងល្ងងណាអានឹងអញ្ចឹងនឹងអកតេ4យ៉ាងនឹងឯងត្រូវប្រយ័ត្នប្រសិនបើយើងនៅក្នុងទីណាការងារកន្លែងណាដែលអ្នកគ្រប់គ្រងនឹងមានអកតេ4យ៉ាងហ្នឹងណាពិបាកញាតិញោមជឿថាអ្នកនៅខាងក្រោមហ្នឹងគឺពិបាកមកតែសារតែគាត់លំអៀងស្រឡាញ់តែគ្នាឯងស្រឡាញ់តែកូនចៅឯងអញ្ចឹងណាអាហ្នឹងហើយខឹងគេខឹងឯងអញ្ចឹងទៅសម្រាប់កិច្ចការងារទាំងខឹងអញ្ចឹងទៅហើយពេលខ្លះទៅនឹងល្ងងអត់យល់ការងារទេណាថាម៉េចតាមតែគេអញ្ចឹងទៅហើយមួយទៀតនឹងខ្លាចតែគេអាហ្នឹងបើមានលក្ខណៈ4យ៉ាងឬក៏ណាមួយអញ្ចឹងណាអាហ្នឹងយ៉ាប់អ្នកក្រោមហើយយ៉ាប់ចឹងបានព្រះអង្គមុននឹងរើសនណាម្នាក់ជាផ្នែកប្រធានផ្នែកអីមួយព្រះអង្គបង្រៀនយាទញោមព្រះសម្ដែងមកថាភិក្ខុសង្ឃដែលលោកកាន់តួនាទីអីមួយក្នុងវត្តក្នុងកន្លែងហ្នឹងត្រូវរើសនណាដែលអត់មានអកតេទាំង4ហ្នឹងណារើសរើសឲ្យបានដោយលោកកាន់ខាងផតទេសអីចឹងស្គាល់ផតទេសដែរណាឬក៏ជ័យវរភិជកៈជ័យវរភិជកៈហ្នឹងអ្នកចែកសម្ពុទ្ធជីវរពេលកឋិនហើយណាអញ្ចឹងឬក៏ភ័ណ្ឌាគារកៈអីហ្នឹងអ្នកយាមអ្នកកាន់ឃ្លាំងកាន់តេយ្យធរបោះសង់អីអញ្ចឹងណាអញ្ចឹងមុននឹងឲ្យតែងតាំងលោកគេមានបល័យសោតញាតអញ្ចឹងណាមិនមែនចេះតែឡើងគេសោតតែតាំងអញ្ចឹងទៅសង់ព្រមព្រៀងលើកអង្គណាមួយអញ្ចឹងគេសម្លឹងមើលអង្គហ្នឹងដែលអត់មានអកតេ4យ៉ាងណាថាតើមានអកតេ4យ៉ាងណាមួយប្របាក់ហើយ
ចឹងទី1គឺថាអ្នកនោះអត់អត់ស្រឡាញ់អត់ស្អប់អត់លំអៀងណាអកតេបែរតែលំអៀងហើយមួយទៀតហ្នឹងអត់ងាយខឹងក្រោតទេសុំណាហើយមួយទៀតហ្នឹងអត់ល្ងងទេឆ្លាតណាយល់កិច្ចការងារហើយមួយទៀតហ្នឹងអត់ខ្លាចគេទេអត់ភ័យទេហ៊ានសម្រាប់ចិត្តហ៊ានសម្រាប់ចិត្តដោយសុឆន្ទៈនិងលក្ខណៈ4យ៉ាងហ្នឹងគេឲ្យកាន់ផ្នែកក្នុងពុទ្ធសាសនាហ្នឹងណាព្រះអង្គបង្រៀនមកនឹងល្អល្អញាតិញោមអាចនឹកឃើញឥឡូវតទៀតយើងចិត្តអស់មកណាឆន្ទាគតិភយាភ័យណាអណាភយាហ្នឹងភ័យភយៈភ័យនឹងបានក្រោយមកបញ្ចប់នឹងតិចទៅយើងចិត្តចប់ហើយនឹងបានក្រោយមកទៅទៅតេះឌៀលតបោះនឹងឯងណាតេះឌៀលតបោះនឹងបាននេះនឹងគេថាបព្វចិត្តការឃើញច្បាស់នៅលោកនេះនិងលោកខាងមុខរមែងមិនមានកំណត់គិតថាវត្ថុជាទីស្រឡាញ់ឬមិនជាទីស្រឡាញ់របស់អញដូច្នេះទេក្នុងនាមជាបព្វចិត្តអត់គិតស្រឡាញ់គិតស្អប់ទេអាហ្នឹងដូចថ្មអញ្ចឹងឯងស្អាតអញ្ចឹងឯងអត់មានទេមើលហ្នឹងញ៉ាំមិនត្រូវបានអញ្ចឹងណាថ្ងៃលើកមកបើវាមិនកើតទេណាអាហ្នឹងបិទអត់ឈ្មោះហ្នឹងហ្នឹងឯងអញ្ចឹងគឺថាមិនត្រូវគិតស្រឡាញ់គិតស្អប់ទេណាបុគ្គលជាអ្នកមិនសង្រួមបព្វចិត្តនឹងតបោះនឹងអាចារ្យនឹងជាអ្នកមិនសង្រួមណានៅក្នុងលោកនេះដោយភេទរបស់បុគ្គលអ្នកសង្រួមល្អទេណាក្នុងនៃជាបព្វចិត្តហើយមិនសង្រួមមិនឈ្មោះថាជាអ្នកថាត់នៅក្នុងភេទដ៏ល្អទេអ្នកឯងបន្លំជាអរិយៈតែមិនមែនជាអរិយៈបុគ្គលរបស់សាខ្ពងពោះអ្នកឯងបន្លំហើយជាអ្នកមិនសង្រួមតែមានសភាពហាក់ដូចជាសង្រួមមានជាតិខ្មៅមានសភាពមិនប្រសើរប្រព្រឹត្តនៅអំពើដល់លាមកទុច្ចរិតច្រើនយ៉ាងណាស់ថាឲ្យមកនេះក្នុងលេខមិនទំហឹងមានអ្នកប្រទុះអ្នកជាបុគ្គលប្រទុះមិត្តដែលមិនបានប្រទុះតបវិញជាអ្នកញុះញង់ផងដោយពាក្យសច្ចៈនេះសូមឲ្យក្បាលរបស់អ្នកឯងបែក7ភាគទៅផ្ដាសាយកមកញោមណាតិចផ្ដាសាមកអ្នកឯងបន្ទុះនៅមិត្តដែលមិនគួរបន្ទុះដែលគេមិនបន្ទុះតទៅវិញនេះសូមឲ្យក្បាលរបស់អ្នកនឹងរបស់អ្នកឯងនឹងបែកជា7ភាគទៅបែកមែនតើញោមបែកភូសទៅស្រាប់ទៅផែនដីនឹងរហែកហ្មងស្រោបយកអាចែលនឹងទៅក្នុងឋាននរកទៅអ្នកស្លាប់ទៅទៅកើតក្នុងអវជ័យនរកបានចុងក្រោយចុងក្រោយព្រះសម្មាសម្ពុទ្ធព្រះអង្គក៏សំដែងចុងក្រោយថាព្រោះហេតុនោះណាប្រាប់យើងណាបុគ្គលមិនត្រូវប្រទូសមិត្តទាំងឡាយឡើយណារាប់អាននេះឲ្យរាប់រហូតចឹងទៅព្រោះថាសភាវៈដតីលាមកជាងការទ្រុះមិត្តមិនមានទេណាថាលាមកអាក្រក់
មិនស្មើនឹងបុគ្គលទ្រុះមិនទេអាចែលគ្នៈសង្រួមត្រូវសัตว์អសេរពឹសប្រតិចផ្ដាសាក៏ខ្ចាត់ចេញអំពីផែនដីវិនាសតាមពាក្យរបស់នេករាជដ៏ប្រសើរនោះហើយសូមអនុមោទនានឹងបានព្រះអង្គប្រជុំជាដកទៅអាចែលនឹងបានមកជាទេវតាតហើយដល់ទៅបណ្ឌរកៈបានមកជាស្រីបុត្រណាព្រះស្រីបុត្រចំណែកខាងស្ដេចគ្រុឌគឺជាព្រះតថាគតណាសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាចណិតភយាសោកាបត្តាទោសាមេបេបានិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសាទបាទសេចក្តីទុកទៅដែលបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបាទសេចក្តីសោកទៅអនុមោទនា